សូមអនុមោទនានមោតស្សៈភិក្ខវេតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភិក្ខវេតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភិក្ខវេតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតរតនតយស្សៈខ្ញុំព្រះករុណាម្ចាស់សូមលើកំបងកងអញ្ជលីគោរពនមស្ការចំពោះប្រជុំ3នៃព្រះត្រៃរតគឺពុទ្ធរតន1ធម្មរតន1សង្ឃរតន1ដោយសេចក្តីគោរពជ្រះថ្លាដឹកគង់ពោះរោគីចេវន្តរាយាចឧបាណាចេឧបតវីពុទ្ធាតិអនុភាវេណៈដោយអនុភាពនៃកិរិយាតាំងបត្តនមស្ការមានព្រះពុទ្ធរតនៈជាដើមប៉ុណ្ណេះនេះតសូមការពារបញ្ជាបងនៅឧបទ្រពឧបវន្តរាយទាំងឡាយទាំងពួងដែលកើតមានក្នុងសន្តានទឹកប្រទេសប្រគុណចាស់គ្រប់ព្រះអង្គទឹកចិត្តរបស់អស់លោកពុទ្ធបរិស័ទញាតិញោមប្រុសស្រីទាំងអស់ចង្រៃនិងឧបទ្រពទាំងឡាយទាំងពួងនោះសូមបាវាជាចែងឆ្ងាយចាប់តាំងពីពេលនេះតរៀងទៅពីតាបរង្គតេមង្គតេសិសាមិទីតីអំពីការប្រារព្ធធ្វើបាននមស្ការដល់សង្ខេបបែបខ្លីមកប៉ុណ្ណេះតតម្រូវដល់រូបខ្ញុំព្រះករុណាអាត្មាភាពនិងរតនីនៅព្រះធម៌ទេសនាដើម្បីសម្ដែងប្រគេនចែកជូនចំពោះប្រគុណចាស់គ្រប់ព្រះអង្គញាតិញោមពុទ្ធបរិស័ទប្រុសស្រីទាំងអស់ដើម្បីនឹងស្ដាប់យកផលានិសង្ឃតាមនិស័យជ្រះថ្លារៀងរៀងខ្លួននេះវេលាឱកាសនេះគឺត្រូវជាថ្ងៃ13កើតខ្នាតខែផលគុណឆ្នាំខាលតោស័កពុទ្ធសករាជ2554ត្រូវនៅថ្ងៃប្រហ័សទី17ខែមិនិលឆ្នាំ2011កម្មវិធីបុណ្យនេះគឺបានប្រព្រឹត្តទៅនៅនឹងគេហដ្ឋានរបស់ឧបាសករតយឿននិងឧបាសិកាយ៉ងយិនអញ្ចឹងយ៉ងយិនយ៉ាងនេះនឹងឯឧបាសិកាយ៉ងយិនតែស្ថិតនៅក្នុងភូមិសន្តិឃុំព្រែកពោស្រុកស្រីសន្ធរខេត្តកំពង់ចាមក្នុងនោះអ្នកផ្ដើមបន់គឺមានលោកអិចដារីនិងអ្នកស្រីជាវណ្លីហៅស្រីទូចព្រមទាំងបាត់លោកមិចសុកវ៉ាន់កញ្ញាមិចស្រីមុំអ្នកស្រីមិចស្រីពៅនិងលោកសយរថាហៅនីលោកមិចសំអូនទាំងអស់គ្នានេះមានសិទ្ធិជ្រះថ្លាបានប្រារព្ធធ្វើពិធីបន់បច្ច័យ4និងចម្រើនព្រះជន្មនិងឆាកមហាបង្សកលដាពុស្ដាជូនចំពោះដល់លោកតាយ៉ងទេនិងលោកយាយអុកមុនអញ្ចឹងណាលោកយាយអុកមុននិងលោកតារតម៉េចលោកយាយប៉ាន់កុយនិងធ្វើពិធីចម្រើនបជនចំពោះឧបាសករតយឿនដែលមានបជន68ឆ្នាំឈានចូល69និងឧបាសិកាយ៉ងយិនអាយុ62ឆ្នាំចូល63នឹងថ្ងៃនេះអស់លោកពុទ្ធបរិស័ទកូនចៅទាំងអស់
បានធ្វើចម្រើនបជនឲ្យណាញាតិញោមបន្តនេះមានបច្ច័យ4ផងមានចម្រើនបជនផងឆាកមហាបង្សកូលផងដាពិសដាផងទាំងអស់មាន4បុណ្យណាញាតិញោមមកបុណ្យ1ម៉ោងបុណ្យ1ម៉ោងបុណ្យ1ម៉ោង4បុណ្យវាត្រូវ1ម៉ោង4ម៉ោងណាអញ្ចឹងសរុប4បុណ្យកន្លះម៉ោងណាញាតិញោមហើយបុណ្យច្រើនពេកណាយ៉ាងហើយអឺมันជាថ្មីទេណាញាតិញោមបុណ្យច្រើនកាលណាទេនៅតែធម៌ព្រះទាំងអស់ជាគុណខ្លាំងអឺអត់មានទេសនាធម៌ឯណាឯណីទេណាគឺធម៌របស់ព្រះសម្មាសម្ពុទ្ធដែលព្រះអង្គសម្ដែងមកទោះជាបុណ្យអីក៏ដោយតែបើសិនជាបុណ្យនោះសមស្របតាមព្រះពុទ្ធដីកាបុណ្យនោះហើយបានយើងចេះធ្វើយើងប្រារព្ធធ្វើចឹងទេថ្ងៃនេះដោយបាននិមន្តមកដល់ខាងឃុំព្រែកពោភូមិអីភូមិសន្តិភូមិសន្តិតើហៅយើងហៅសាមញ្ញធម្មតាសតិភូមិសតិណាហ្នឹងហើយខាងស្រុកស្រីសន្ធរខេត្តកំពង់ចាមញាតិញោមស្ដាប់វិទ្យុពេលយប់លឺហ្នឹងនេះពេលយប់ណាបើពេលព្រឹកអាហ្នឹងដឹងតែលឺហើយប៉ិនពេលយប់លឺដែរអញ្ចឹងចេះធរច្រើនទេចឹងបាច់ទេហីមកឲ្យញឹមដាក់គ្នាបានទេណាឥឡូវសុំសួរសិនញាតិញោមដែលត្រូវចម្រើនបជនណាកូនចៅបានចម្រើនឲ្យ68ឈានចូល69ព្រះវស្សាហើយក្នុង69ហ្នឹងចង់នៅប្រមាណទៀតឥឡូវចង់បានប្រមាណទៀតច្រើនទៀតឯងញោមហ្នឹងឯងធម្មតាហ្នឹងអញ្ចឹងឯងឥឡូវ69ហើយយកប្រមាណទៀតតកដាលទៀតអញ្ចឹងវាយកយើងត្រូវយកប្រមាណ30ប្រមាណ35ឯង34ណាអីច្រើនពេកគ្មានបានទេអត់ទេអត់បានទេណាអញ្ចឹងតាមយថាកម្មណាដល់ថ្ងៃយថាយ៉ាងណាកម្មៈយ៉ាងនោះឯងណាតាមអំពើដែលយើងធ្វើប៉ុន្តែជាទម្លាប់សពដងកាលណាមុនចូលឆ្នាំអញ្ចឹងឯងពុទ្ធបរិស័ទកូនចៅប្រុសស្រីទាំងអស់គឺតែងតែប្រារព្ធធ្វើពិធីបន់ឲ្យបន់តូចក៏ដោយបន់ធំក៏ដោយនឹងហើយគេហៅថាដើរតួជាកូនកតញ្ញូព្រោះចិត្តដល់ចូលឆ្នាំថ្មីរយៈពេលចូលឆ្នាំថ្មីនឹងទៀតចង់ឲ្យម្ដាយចង់ឲ្យឪពុកទទួលយកនៅចំណែកនៃបុណ្យកុសលអំពីកូនចៅប្រុសស្រីបើសិនជារយៈពេលចូលឆ្នាំយើងមិនបានប្រារព្ធជូនមេដាបេដាស្រង់ទឹកជូនមេដាបេដាទេអានឹងគេមិនមែនហៅថាកូនកតញ្ញូក្នុងរដូវចូលឆ្នាំថ្មីឯងញាតិញោមដែលដឹងចឹងហ៎គេងូតទឹកឲ្យចូលឆ្នាំហ៎ញាតិញោមគេដែរងូតទេណោះតែមិនស្រួលទៅស្រង់ទឹកទៅព្រះនៅវត្តមិនដឹងភ្លេចព្រះនៅផ្ទះអស់ទៅឯងញាតិញោមតាមពិតទៅខ្លះគោរពមែនញាតិញោមគោរពថ្វាយបង្គំព្រះសម្មាសម្ពុទ្ធមែនប៉ុន្តែយើងមិនមែនបដិសេធថាមិនឲ្យថ្វាយអង្គមទេណាថ្វាយអង្គមចុះប៉ុន្តែខ្លះស្រង់ទឹកឲ្យព្រះអង្គនៅនឹងវត្តបើនិយាយឲ្យខ្លីទៅព្រះអង្គព្រះស៊ីម៉ង់ញាតិញោមហើយមិនមែនបានទេថាមិនឲ្យញោមគោរពទេញាតិញោមស្ដាប់សិន
ពេលខ្លះអាការគោរពរបស់យើងហ្នឹងទៅគោរពព្រះអង្គក្រៅប្រណិប័តល្អម៉ែឪឯងក្នុងផ្ទះមិនដែលគោរពពមានដែរអាហ្នឹងព្រះអង្គអត់សរសើរអញ្ចឹងទេបើកាលណាក្នុងផ្ទះធ្វើល្អហើយទៅក្រៅធ្វើទៀតរឹករឹងតែប្រសើរញាតិញោមហើយបើថាក្នុងអត់កើតទេទៅងូតទឹកឲ្យព្រះអង្គក្រៅអស់ប្រមាណអាកម្មម៉ាស់ក៏មិនបានតិចដែរអញ្ចឹងហ៎ញោមមែនមែនថានោះមិនមែនចង់ឲ្យញាតិញោមកូនចៅមកងូតទឹកឲ្យរាល់ថ្ងៃទេបើឲ្យរាល់ថ្ងៃនោះជួយអស់ហើយញាតិញោមណាតាំងតែចូលឆ្នាំពេលខ្លះបើបានអង្គុយលេងបៀលេងលេងមកផ្ទះក៏មានដែរតើបានអង្គុយលេងបៀអូសប្បាយចិត្តណាមកចូលឆ្នាំម្ដងលះអស់ដៃហ្មងពេលខ្លះទៅបើបានដើរលេងលបែងដើរហូបគ្រឿងស្រវឹងដើរនេះដើរនោះសប្បាយមែនតែនភ្លេចម៉ែឪនៅផ្ទះក៏មានដែរតែហ្នឹងមិនមែនហៅថាចូលឆ្នាំប្រសើរទេហើយក៏មិនមែនហៅថាកូនចៅកតញ្ញូប្រសើរដែរតាមពិតទៅចូលឆ្នាំបើនិយាយឲ្យត្រង់ទៅក្នុងពុទ្ធសាសនាជាពិសេសប្រពៃណីជាតិកម្ពុជាយើងកាលណាដល់ពិធីបុណ្យហ្នឹងចិត្តមកដល់កូនចៅនៅចិត្តក្តីនៅឆ្ងាយក្តីតែងតែព្រៀងទុកហើយចាំមើលជូនម៉ែប្រមាណណាជូនឪប្រមាណហើយយាយតើក៏បានច្រើនហើយណាយាយណោះជឿបានទេអ្ហ៎បានអណ្ណាក៏ក្មួយមក5000ចៅមក20000កូនមក15000អញ្ចឹងណាតាមសទ្ធារបស់គេទៅប៉ុណ្ណឹងអាកាលដល់ទៅពេលបុណ្យនឹងមកកប៉ៅយើងដឹងឡើងលើច្បាប់ហើយណាយាយណោះហ្នឹងហើយអញ្ចឹងទេពេលខ្លះមកបានដល់អ្នកមានគុណពេលខ្លះមកអត់បានដល់អ្នកមានគុណក៏មានដែរញាតិយោពេលខ្លះមកអំពុលទុកអ្នកមានគុណទៀតណាខ្លះចូលឆ្នាំ3ថ្ងៃក្អួតឲ្យម៉ែលៀងកពួរដល់ថ្ងៃតើពេលខ្លះអំពុលទុកឆ្លោះគ្នាផ្ទះគេផ្ទះឯងនេះឲ្យម៉ែនេះក្តៅចិត្តដូចមិនសិនពងប្រឆេះអញ្ចឹងគ្រុបក្រាក់គ្រុបក្រាក់អញ្ចឹងណាដល់ពេលក្តៅវាហុយផ្សែងណាអត់បានសំសិលបានថ្វាយខ្លួនមិនបានធ្វើចិត្តឲ្យស្អាតក្នុងកាលវេលាចូលឆ្នាំថ្មីឥឡូវញាតិញោមជឿអាត្មានេះកុំខ្វល់អីណាញាតិញោមណាចង់គេមកគេធ្វើអីក៏ដោយចុះគេធ្វើអីយ៉ាងណាក៏ដោយតែសុំឲ្យញាតិញោមឆ្លៀតទៅរកបុណ្យសិនណាញាតិញោមឆ្លៀតបានស្ដាប់ធម៌ឆ្លៀតបានសមាទានសិលឆ្លៀតបានធ្វើទានឆ្លៀតបានធ្វើបុណ្យឲ្យទិព្វកសលជូនអ្នកដែលស្លាប់ទោះគេមកអញ្ញាញ័យក៏ដោយមិនបាច់ទៅលពិលពតគេទេណាញាតិញោមយើងពេលហ្នឹងយើងឯករាជ្យយើងព្រះហើយញោមហ៎អត់មានចាំបាច់ទៅអាណែបអណោកូនទេបើកូនគេមិនអាណែបអណោក៏អត់ទៅទៅចង្កុកតាវត្តមើលយកអង្ហោចណាស់ក៏មានអ្នកជូន2000ដែរណាស់ញាតិញោមណាបើអត់កូនចៅបើមិនជឿចូលឆ្នាំទៅអង្គុយទៅលើសាលាឆាន់នោះយ៉ាងហោចណាស់ក៏មានគេជូន1000 2000ក្រាន់ចាយក្រាន់បើជាងកូនយើងខ្លះដែរណាញាតិញោមតែនឹងអាត្មាបញ្ជាក់មិនមែនឲ្យញាតិញោមថាអេលោកនេះមកបញ្ជាក់ប្រាប់ឲ្យឈប់ស្រឡាញ់កូនណាស់មែនទេប៉ុន្តែបើកូនអត់មកកូនធ្វើអីក៏ដោយពេលហ្នឹងមិនមែនញោមទៅអែបអបកូនគឺកូនមកអែបអបញាតិញោមស្ដាប់បានទេញោមគឺញោមដែលធ្វើប្រងើយព្រោះអីព្រះពេលហ្នឹងគឺគេរត់មករកព្រះហេតុអីដោយសារនៅឆ្ងាយនៅទីក្រុងនៅខេត្តណាណាឲ្យតែពេលហ្នឹងគឺកន្លែងណាត្រូវតែមកកន្លែងស្រុកកំណើតទាំងអស់មែនអត់ញាតិញោមមកតែអាត្មាហ្នឹងក៏ទៅស្រុកដែរចាំមើលទៅ
គេប្រឡែងដល់ទាំងអស់ហ្នឹងញាតិញោមហើយនៅភ្នំពេញចូលឆ្នាំអត់មានមនុស្សទេណាតិចថាមានឡានស្ទះចរាចរណ៍ឬរាល់ថ្ងៃអត់ទេស្ងាត់សូន្យណាញាតិញោមចឹងគេប្រឡែងដល់ទាំងអស់ហ្នឹងពេលហ្នឹងហើយមកដល់ផ្ទះហើយបើមកដល់ផ្ទះដើរទៅប៉ាត់មកសៅដើរទៅជះទឹកដើរទៅលេងបៀចប់ហើយណាញាតិញោមតែនិយាយចឹងគេខឹងទៅខឹងមើលមិនឃើញទេញោមណាហ្នឹងហើយប៉ិនទៅចង់ឲ្យញាតិញោមដឹងទេណាបញ្ជាក់ឲ្យញាតិញោមយល់សំខាន់ញាតិញោមចាស់ចាស់ហើយញាតិញោមណាមែនអត់ចាស់នៅដឹងខ្លួនឯងចាស់នៅដល់ញោមមានថ្មីតែ2ឯណាហ្នឹងយើងដឹងតែចាស់ហើយណាញោមណាតើញាតិញោមទាំងអស់គ្នាសិតតែចាស់ហើយញោមប៉ិនតែរឿងដែលថាញោមចាស់ព្រោះចូលឆ្នាំចិត្តមកដល់មានមនុស្ស2ក្រុមយល់ខុសៗគ្នាមួយក្រុមដែលខ្ទង់អាយុមិនទាន់ពេញកន្លោះនឹងកំមុំដល់ពេលចូលឆ្នាំមកដល់ដល់ខ្ញុំចិត្តកំមុំហើយខ្ញុំសប្បាយហើយចិត្តកំមុំហើយណោះអ្នកដែលមិនទាន់កន្លោះឆ្នាំថ្មីមកដល់ខ្ញុំចិត្តកន្លោះហើយណាញាតិញោមណាអាហ្នឹងគេគិតអញ្ចឹងណាតែញោមឯងឆ្នាំមុន61ឥឡូវ62ខ្ញុំចិត្តដល់ពេលហើយដល់ពេលតាណាតាអាមេរិកអីចិត្តដល់ពេលចូលឡាវិញហ្នឹងណាតើចិត្តដល់ពេលវត្តវត្តតរៃថ្ងៃមុនឆ្លងឡាឆ្លងឡាថ្មីមិនទៅបាន1បាន1ណាឃើញហ្នឹងកាលអាត្មាមកសំដាយធោះអាត្មាថាគង់មានអ្នកបើកឆាកឡបើក1ឃើញទៅមិនជាសាតើហើយចឹងញាតិញោមទាំងអស់គ្នាហ្នឹងណាពេល61ចូលឆ្នាំមកដល់62សบายចិត្តទៀតដែរមើលសំសួរញាតិញោមសบายទេតើ61 62ឆ្នាំក្រោយបើទៀត63បើទៀត64ហីច្រើនមែនតើញាតិញោមតើដល់ពេលច្រើនអញ្ចឹងយើងគិតសบายមិនកើតញាតិញោមមកឥឡូវសบายមិនចង់ទៅប៉ាន់សៅនៅស្រុកណាយើងនឹងហើយក៏បបួលតាតាប៉ាន់សៅលេងហីវាអត់ត្រូវណាញាតិញោមណាចោលឈូងកំកើតលាក់កូនខ្លែងបលែងកូនមន់ណានេះក៏អត់កើតដែរដោយសារអីខ្ញុំចាស់អញ្ចឹងពេលចូលឆ្នាំចិត្តមកដល់ញាតិញោមតែងតែគិតពីផ្នែកមួយផ្នែកអ្នកក្មេងក្មេងសบายហើយព្រោះគេធំគេពេញវ័យសบายឥឡូវចង់សួរញាតិញោមក្នុងវ័យទាំង3ទី1វ័យបឋមវ័យវ័យនៅក្មេងមកឆឹមវ័យវ័យកណ្ដាលបច្ឆឹមវ័យវ័យចុងបញ្ចប់វ័យ3ហ្នឹងវ័យណាសบายជាងគេញាតិញោមមើលសួរញាតិញោមឆ្លើយមើលដឹងខ្លួនឯងហ៎វ័យ3ហ្នឹងវ័យណាសบายជាងគេតែញោមអត់ចេះឆ្លើយទេនោះឆ្លើយមើលតើតែលោកអត់អត់ដឹងថាវ័យណាទេណាប៉ិនសួរវ័យ3ហ្នឹងវ័យណាសบายជាងគេវ័យចាស់សบายហ៎តែហ្នឹងម្លឹងញាតិញោមឯកភាពវ័យចាស់ហ៎ទាំងអស់គ្នាឯកភាពវ័យចាស់ហ៎អូនបើចាស់សบายត្អូនជឿក្បាលជង្គង់ធ្វើអីតើវ័យដែលសบายជាងគេណាញោមវ័យសบายជាងគេវ័យទាំងផ្លិចគិតជាងគេវ័យដែលផ្លើផ្លើនជាងគេគឺវ័យក្មេងចឹងអត់ញោមវ័យក្មេងអត់បាយស៊ីម៉ែឪអត់បាយស៊ីក៏ដើរលេងសบายដែរដែលដឹងខ្លួនឯងចឹងអត់ម៉ែឪវាយវិទះទៅដល់ជួបមិត្តភ័ក្ដិសើចស្ញែងទៀតសบายអើងកងសំបីនៅក្មេងលេងលេងបីលុកបីឡគេនោះអូមិនបាយទេសบายអើយសบายញាតិញោមណាលេងនេះលេងនោះអត់មានដឹងម៉ែអត់បាយអត់ដឹងរឿងគ្រួសារនឹងយ៉ាងម៉េចទេពេលហ្នឹងសบายរហូតដល់អាយុ18ហ្នឹងបានចេះគិតអញ្ចឹងគេហៅក្នុងកំឡុងពេលនោះគឺក្មេងឈាមរាវច
ចឹងអត់ញោមដែលលើគេហៅក្មេងឈាមរាវហ៎ឈាមរាវប៉ះគឺរាវហើយញាតិញោមបើត្រូវខឹងខឹងត្រូវស្ដីស្ដីត្រូវលេងលេងត្រូវសម្លាប់ខ្លួនសម្លាប់ខ្លួនណាអត់គិតវែងឆ្ងាយទេចឹងបានច្រើនតែគូស្នេហ៍ចងកងាប់ច្រើនអ្នកហ្នឹងចឹងណាចឹងអត់ញោមតិចតិចឮតែប្រត់គ្នាទៅបាត់ងាប់បាត់អើយម៉ែអើងកាសឲ្យដោយសារអីដោយសារពេលហ្នឹងគេហៅថាវ័យដែលសបាយផ្លើតផ្លើនផ្លេចកិតអញ្ចឹងចូលឆ្នាំចិត្តមកដល់ហ្នឹងពេលខ្លះដែលវ័យដែលឈាមរាវហ្នឹងគឺផ្លេចកិតច្រើនណាស់ញាតិញោមចេះទឹកបាត់មកសៅប្រពៃនេះបាត់អស់ហើយដល់ពេលសបាយទៅទឹកភ្នែកដួលងាប់មនុស្សគ្រោះថ្នាក់ចរាចរណ៍បែកដៃបែកជើងបែកក្បាលបាក់ម៉ូតូខូចខាតទ្រព្យរបស់អស់បានដឹងអ្នកណាទឹកភ្នែកម៉ែអើមិនទឹកភ្នែកចឹងវ័យចាស់ញោមឯងវ័យចាស់ហ្នឹងវ័យកំសត់ជាងគេហើយវ័យទី1វ័យសបាយណាញាតិញោមសបាយបំផុតវ័យទី2វ័យញាតិញោមសបាយល្មមឯងដោយនៅរលុយបានតែវ័យហ្នឹងញោមវ័យកំសត់ក៏ត្រង់ហ្នឹងដែរវ័យបាបក៏នៅត្រង់ហ្នឹងវ័យបុណ្យក៏នៅត្រង់ហ្នឹងដែរបើរកវ័យបុណ្យឃើញនឹងញាតិញោមរៀងសបាយចិត្តបន្តិចខ្ញុំរកបុណ្យឃើញតែបើសិនជាកូនអកតញ្ញូធ្វើបាបញាតិញោមជាម៉ែជាឪកូនខ្លះអំពុលទុកឲ្យម៉ែឪហូរទឹកភ្នែកកូនខ្លះធ្វើឲ្យម៉ែធ្វើឲ្យឪតប់ប្រមាល់ទល់ពធោកូនខ្លះធ្វើឲ្យម៉ែឪបង្ហាន់បង្ហោចដោយសារកូននឹងឯងបង្ហាន់បង្ហោចទ្រព្យសម្បត្តិម៉ែឪវ័យហ្នឹងវ័យញោមទាំងអស់គ្នាចាស់ចាស់ហ្នឹងគេហៅថាវ័យកំសត់ញាតិញោមដឹងខ្លួនឯងកំសត់អត់យើងមើលគេមានកូនគេសប្បាយណាស់ញាតិញោមណាគេមកជុំគ្នាគេសប្បាយវ័យខ្លះយើងខ្លះពេលខ្លះយើងមានកូនគេដែរ2នាក់3នាក់គេអត់មកអឺតយើងកំសត់ទេកំសត់ទេញោមនិយាយខ្លាំងខ្លាំងតិចថាស្ដីឲ្យទៅបានមុខជូរម៉ែទម្លាប់ទេតែចង់តើបើទីឲ្យញោមមានកូន2 3នាក់កូនចូលឆ្នាំគេមិនមកអឺតថ្ងៃណាគេមិនឃើញមកអឺតញោមសម្រានម្នាក់ឯងណាតែញោមសម្រានម្នាក់ឯងញោមគិតថាកំសត់ណាស់ខ្ញុំកាលខ្ញុំនៅពីក្មេងខ្ញុំមានគ្នាខ្ញុំមានពុកវាមានម៉ែវាណាស់ញាតិញោមណាមានបងមានប្អូនដល់តែពេលឯងចាស់ហ្នឹងសង្ឃឹមថាកូនគេជួយជំនួសដៃជំនួសជើងឯងបែរជាគ្មានឃើញកូនដែរមកអឺតសោះគេថែមទាំងស្អប់ឯងទៀតខំស្រឡាញ់គេហើយខំថែរក្សាគេហើយបែរជាគេអកតញ្ញូជាមួយខ្លួនទៀតញាតិញោមដែរគិតដល់ត្រង់ហ្នឹងឯងញាតិញោមដែរគិតទេមិនស្ងាត់ទេចាំចំណុចហ៎ចាំក៏ចាំទៅតើប៉ុន្តែត្រង់ហ្នឹងដែរយើងគិតតែញាតិញោមឯងវ័យហ្នឹងគេហៅថាវ័យកំសត់ណាមួយថយមកក្រោយគិតចិត្តស្លាប់ហើយចាស់ហើយណាញាតិញោមចាស់ហើយគឺចិត្តស្លាប់ហើយអត់ដាក់ទំនាយទេណាចាស់ហើយគឺចិត្តស្លាប់ហើយវ័យនឹងវ័យចាស់ផងវ័យរលុយក៏លែងបានទៀតវ័យខ្លួនក៏ឈឺវ័យតិចក៏ថ្លង់វ័យភ្នែកក៏ស្វាំងវ័យកម្លាំងក៏ខ្សោយវ័យនឹងហើយគឺជាវ័យត្រុតត្រមថែមទាំងកូនអកតញ្ញូជាមួយញាតិញោមទៀតតើញាតិញោមប្រាថ្នាអីញាតិញោមមកកាលពីវ័យពេញកម្លាំងរហូតដល់វ័យនឹងណាញាតិញោមអោបទៅសោបកូនស្រឡាញ់កូនថ្នាក់ថ្នមកូនបីបំកូនសក់ចិត្តធ្វើបាបដើម្បីកូនលួចទ្រព្យគេដើម្បីកូនសម្លាប់សត្វដើម្បីកូនធ្វើបាបសក់គ្រប់ដើម្បីកូនឲ្យកូនវារស់បានកូននឹងរកស៊ីចិញ្ចឹមខ្លួនវិញតែអាការសង្ឃឹមរបស់ញោមមួយចំនួនខ្លះសង្ឃឹមបែរជាអត់បានផលប្រយោជន៍មកវិញក៏មានដែរណាញាតិញោម
តើហើយខ្លះគេបានទទួលផលប្រយោជន៍ណាឯខ្លះអត់បានទទួលផលប្រយោជន៍ក៏មានដែរខ្លះហ៊ានទាំងវាយម៉ែញាតិញោមខ្លះហ៊ានវាយម៉ែម៉ែឯងចែកដីឲ្យអាបងច្រើនណាម៉ែឯងចែកដីឲ្យអាប្អូនច្រើនណាខ្ញុំម៉ែឯងអត់ស្រឡាញ់ទេជឿថាមានទេញាតិញោមមានអត់មកជួយហើយចំកន្លែងកំសត់ទៅតែញាតិញោមពេលខ្លះវាយម៉ែពេលខ្លះត្រូវអត់បាយម៉ែទៀតញាតិញោមអាត្មាទេក្នុងរដ្ឋយោពេលខ្លះទេត្រូវឲ្យចំណុចហ្នឹងណាគាត់មកដល់កន្លែងអាត្មាមកដល់និយាយប្រាប់ពេលខ្លះកូនបកើតមិននៅទៅរស់ស៊ីបាត់កូនប្រសានៅផ្ទះអត់ទាំងនិយាយរស់ម៉ែទៀតញាតិញោមមិននឹងឲ្យបាយម៉ែហូបទៀតអ្នកនៅទីក្រុងភ្នំពេញណាញាតិញោមខ្លះនៅផ្ទះជន់កពូលើខ្លះបបាក់តែម្នាក់ឯងណាចាស់ផំដឹងឡើងមិនដឹងចុះយ៉ាងណាហើយមិនមែនមានតែប៉ុណ្្នឹងឯងបបាក់ច្រើនទៀតណាញាតិញោមចឹងគូនឹងញាតិញោមគិតថាវ័យនេះវ័យញាតិញោមកំសត់ណាញាតិញោមណាតែបើសិនជាធ្វើឲ្យញោមសប្បាយសប្បាយដោយកុសលពេលហ្នឹងឯងដែលយើងយកខ្លួនឯងទៅចិត្តប្រតនៈត្រៃជាងវ័យក្មេងវ័យក្មេងឥឡូវផ្លើតផ្លើនដែរស្គាល់បនណាញាតិញោមដែលចេះស្ដាប់ធម៌ញោមណាដែលចេះថ្វាយអង្គមព្រះកាលនឹងកាលនៅឈាមរាវដែលចេះស្ដាប់ធម៌ទេសនាដែលចេះបត់ជើងស្អាតស្ដាប់ធម៌ដោយសារអីកាលនឹងបើនៅក្មេងពេលហ្នឹងឯងដែលញោមវ័យប៉ុណ្ណឹងសោសែងតុនតុនចិត្តប្រលប់ប្រែជាត្រឡប់ផ្លាស់ស្ថានទីចេះដើរជើង3ញ័រអន្ត្រីប្រលប់ពេញទីដីឡើងក្រោបពេលហ្នឹងណាប្រលប់ពេញទីហើយឥឡូវអត់តាន់ពេញទេផងប្រលប់ប្រលប់ហ៎ម៉ោង5ហ៎តើប្រលប់ប្រលប់ថ្ងៃលិចចិត្តបានតែញាតញោមហ៎ចេះដើរជើង3ឥឡូវចេះដើរជើង3នៅញាតញោមជើង3ហ្នឹងឈើច្រត់មួយទៀតណាជើង2ជើងយើងជើងមួយទៀតជើងជើងឈើហើយចឹងចេះដើរជើង3ញ័រអន្ត្រីអន្ត្រីអីដែលត្រូវញ័រចក្ខិនត្រីយ៉ាងអន្ត្រីភ្នែកសោតិនត្រីយ៉ាងអន្ត្រីត្រចៀកឃានិនត្រីយ៉ាងអន្ត្រីច្រមុះជីវហិនត្រីយ៉ាងអន្ត្រីអណ្ដាតកាយយិនត្រីយ៉ាងអន្ត្រីកាយដើរញ័រទាំងអស់ញាតញោមណាពេលណាថ្ងៃណាដែលហៅតែចិត្តយកបាយញាតញោមចឹងទេញាតញោមអើយគិតខ្លួនឯងណាញោមណាចូលឆ្នាំហ្នឹងគេមិនមកអើតក៏អត់ទៅទៅតែវត្តទៅជឿអាត្មាណាតែលោកចិត្តអាក្រក់យ៉ាងហោចណាស់ក៏ឲ្យបាយបានមួយពេលដែរណាញោមណាមែនមែនតើហើយបើនៅឲ្យកូនណាម៉ែឪខ្លះស្រឡាញ់កូនអើយស្រឡាញ់កូន3ថ្ងៃសង្វឹងទាំង3ថ្ងៃយើងឲ្យតែកូនរាល់ថ្ងៃកូនណាកូនផឹកទៅកូនអស់គ្រឿងខ្លែមចាំម៉ែធ្វើមាន់ឲ្យមួយទៀតកូនផឹកទៅកូនកូនលេងទៅកូនអីទៅកូនទុកឲ្យម៉ែអ្នករាប់រងតែគ្រាម៉ែធ្លាប់សម្រាប់ណាសែងដាក់ក្រុមដើមជីក្រុមដើមស្វាយអស់ហ្នឹងវាលត្រជាក់វាលហើយស្រួលណាញាតិញោមផឹកឲ្យបោះកំប៉ុងផឹកឲ្យបោះកំប៉ុងក្អួតពេញផ្ទះហ្នឹងម៉ែលៀងនឹងពេញពេញដៃទៀតបានទេអាត្មាទេវាត្រូវពេកណាអាត្មាវាឃើញអញ្ចឹងបើឃើញយាយម្នាក់ហ្នឹងពិបាកអញ្ចឹងមែនហើយមានយាយម្នាក់ទៀតកំសត់ទៀតញាតិញោមពេលគេមកអញ្ចឹងណាគាត់សម្រានថ្ងៃនៅលើក្រែ2ម៉ែត្រ4ជ្រុងញាតិញោមក្រែក្រុមផ្ទះតើសម្រានសម្រានធ្លាក់ទៅលើក្រែដឹបទៅតើធ្លាក់អ្នកជិតខាងគេមកលើកគាត់ឯងលើកឡើងឬចោះឬឡើងសួរតែលោកយាយខ្ញុំអត់ឆ្ងល់ទេលោកយាយបើក្មេងក្រែប៉ុណ្ណឹងអាចធ្លាក់ហើយចុះលោកយាយចំណាស់ហ្នឹងឯងក្រែ2ម៉ែត្រឯណោះមិនលោកយាយដេកឲ្យធ្លាក់អញ្ចឹងតាមអូនណាបានជាយាយដេកឲ្យធ្លាក់ហ្នឹងតាមពិតយាយមិនមែនដេកឲ្យធ្លាក់ទេយាយពមៀលទម្លាក់តាអេយាយមិនដល់សក់សក់ពមៀលទម្លាក់អញ្ចឹងបានជាអញពមៀលទម្លាក់ណាចៅ
ឈឺមួយអាទិត្យទៅកំឲ្យឃើញកូនណាមកអឺតរស់ធ្វើអីងាប់ស្លាប់ទៅហើយមិនដែរខ្ញុំប៉ណ្ណឹងក្រោយកុំពមៀលលើក្រែអញ្ចឹងពមៀលមៀលលើផ្ទះទៅដាក់ដាច់ខ្យល់ទៅហើយហ្មងអើយើងគិតមកចំពោះមាតាបិតាពេលខ្លះគេមកដល់ផ្ទះយើងកូនចៅយើងហ្នឹងពេលមកដល់ផ្ទះយើងឆ្លុះគ្នាញាតិញោមឆ្លុះគ្នាសឹកតែស្បាត់ស្បែសឹកតែស្អីណាលេងទៅជាន់ផ្ទះម៉ែតែគេស្បាត់ស្បែគ្នាអញ្ចឹងអាមួយនឹងពេញគេស្បាត់អញ្ចឹងមួយនៅណាឆ្ងាយឆ្ងាយគេស្បាត់ទៀតលេងឈប់ជាន់ផ្ទះម៉ែហើយអត់ដល់ណាអត់ម៉ែអត់ដល់ណាអត់អើតើតែលើកើតអត់ម៉េចញាតិញោមមើលជួយកើតគ្នាមើលម៉ែជាថាទៅទេត្រូវមិនដឹងទេពុំតាន់មានកូនតើប៉ុន្តែអាត្មាជឿថាពិតជាមានសកម្មភាពនឹងកើតមានហើយញាតិញោមអាឡៃអោបទៅសោកញោមដឹងទំនួញប្រែតជុំបាន់គេសោថាម៉េចហើយណាទៅកើតនៅរូបប្រែតដោយសារអ្នកណាតើញាតិញោមទៅកើតប្រែតកើតនៅរូបដោយសារអ្នកណាដោយសារអ្នកណាតើចាំកូនណាញាតិញោមណាចឹងទេកុំឲ្យពេលនឹងមានណាញាតិញោមយើងឥឡូវហ្នឹងឲ្យឈ្មោះថាម៉េចឲ្យឈ្មោះថាពុទ្ធជនញាតិញោមយើងអត់តាន់ថ្នាក់អរិយបុគ្គលទេណាទាំងញាតិញោមទាំងអាត្មាហ្នឹងនៅជាពុទ្ធជនពុទ្ធជនហ្នឹងគឺជាប់ជំពាក់ក្នុងភពទាំង3ញាតិញោមអស់អាយុពីនឹងញាតិញោមនៅកើតទៀតបើអរិយបុគ្គលអស់អាយុពីនឹងលែងកើតទៀតដែរញាតិញោមប៉ុន្តែយើងឯណានៅក្នុងថ្នាក់ជាពុទ្ធជនអស់អាយុនៅកើតទៀតអញ្ចឹងយើងត្រូវគិតសំពីដែលត្រូវកើតទៀតញាតិញោមបាទអរិយបុគ្គលគឺលោកលែងកើតទៀតហើយលោកលែងមានចាស់លែងមានកើតលែងមានជ្រាដោយសារលោកបរិនិព្វានទៅចូលកាន់ព្រះនិព្វានជាឋានដែលស្ងប់ស្ងាត់តែយើងឯណាស្លាប់ទៅមានជីវានិច្ចយើងត្រូវតែបដិសន្ធិបន្តទៀតចុះបើដឹងថាជីវានិច្ចត្រូវបដិសន្ធិបន្តទៀតតែយើងគួរធ្វើយ៉ាងម៉េចសម្រាប់ជីវិតរបស់យើងណាញាតិញោមគួរធ្វើម៉េចឥឡូវញោមរើផ្ទះពីនឹងពីព្រែកពោហ្នឹងស្រុកស្រីសន្ធរតនៅសៀមរាបញោមយកអីទៅខ្លះចាញាតិញោមមើលសំសួរតែប៉ុណ្ណឹងយកអីទៅខ្លះអូទីហើយញោមរើផ្ទះទៅយកអីទៅខ្លះចាញាតិញោមអត់ដឹងខ្លួនឯងទេហ៎មិនចាយអោនអស់ហ្នឹងអត់ដឹងទេហ៎បែបមិនដឹងទេចាអាត្មាដែរមានផ្ទះមកទាំងក្មេងមកផ្ទះម៉ែផ្ទះឪគ្មានហ្នឹងលោកអាចារ្យដៃរាប់ខាងដើមមកម៉ែឪស្លាប់ទៅគេរូបចែកគ្នាអស់ណោះដីស្ងប់ងប់ឥឡូវហ្នឹងតើតរផ្ទះអាត្មាគ្មានផ្ទះណាបូនបូននៅមកគេអស់អារឿងដែលយើងចេញពីមកកន្លែងទៅមកកន្លែងទៀតណាញាតិញោមសំខាន់យើងមានស្បៀងរបស់យើងចឹងអត់ញោមមានស្បៀងរបស់យើងមានទ្រព្យរបស់យើងឥឡូវឧទាហរណ៍តើភ្លើងឆេះផ្ទះតើម្ចាស់ផ្ទះយកអីចេញមុនគេញាតិញោមភ្លើងឆេះផ្ទះណាសួរទៀតមើលភ្លើងឆេះផ្ទះម្ចាស់ផ្ទះយកអីចេញយកសំបុកមាន់ហ៎យកអីទៀតមើលយកអត់តាន់ទេហ៎យើងអាចឡើងយកបានយើងអាចយកអីខ្លះមើលគិតមើលមានយើងຕົកត្រង់ណាលុយຕົកត្រង់ណាអត់រូតយកអាហ្នឹងចេញទេតែនេះយកសំបុកមាន់ដូចធនជ័យទៅបើភ្លើងឆេះផ្ទះយើងត្រូវរូតរះយករបស់ណាមានតម្លៃក្រែងលោបានអារបស់មានតម្លៃហ្នឹងយកទៅធ្វើផ្ទះថ្មីទៀតអញ្ចឹងអត់ញោមយល់ទេប៉ណ្ណឹងញោមម៉េចហើយញោមម៉េចក៏ញោមស្ងាត់ម្លេះញោមតើឥឡូវភ្លើងឆេះផ្ទះញោមខ្ទេចឆេះម៉ត់ញោមបានមាសញាតញោម
ទ្រព្យដែលមានតម្លៃមាសនិងលុយញាតិញោមញោមត្រូវយកលុយយកទ្រព្យសម្បត្តិហ្នឹងយកទៅកសាងផ្ទះថ្មីទៀតចឹងអត់ញោមកសាងផ្ទះថ្មីទៀតសូមញាតិញោមពុទ្ធបរិស័ទទាំងអស់រងចាំស្ដាប់ព្រះធម៌ជាបន្តសូមអនុមោទនីកសាងផ្ទះថ្មីទៀតតែរឿងដែលយើងខំយកហ្នឹងឥឡូវហ្នឹងយើងភ្លើងឆេះហ៎ញោមដឹងខ្លួនឯងភ្លើងឆេះនៅឆេះហើយតិចអត់តាន់ដឹងទៀតទៅឆេះចំថ្មីឃើញបាក់អស់ទេអីឆេះចំស្បែកឃើញជ្រួញទេអីមើលឆេះចំសក់មើលសក់លឹងសក់ផងខ្មៅផងហ្នឹងសសហ្នឹងផេះខ្មៅខ្មៅហ្នឹងខ្ជូងឯណាញាតិញោមតើញោមនៅសក់ខ្មៅខ្មៅហ្នឹងពងផេះឡើយឯញោមសក់សសហ្នឹងនៅខ្ជូងឡើយឯញោមសក់សសផេះហើយហើយញោមខ្លះផេះហងខ្ជូងផងណាញោមណាតិចអន់ចិត្តទៅតែចង់ញោមຕົកអាត្មាទេតើអាត្មាទីទៀតមានចឹងដែរវាត្រូវតែមានឆេះហើយពេលដែលឆេះហើយញោមសង្វាតរូតរះផ្ទះហ្នឹងកាយគឺជាផ្ទះយើងទាំងមូលញាតញោមកាយហ្នឹងណាផ្ទះរបស់យើងទាំងមូលតើផ្ទះរបស់យើងហើយតែបើឆេះផ្ទះគឺកាយរបស់យើងហើយក្នុងនាមយើងជាម្ចាស់ផ្ទះគឺចិត្តរបស់យើងហ្នឹងឯងគួរនឹងរូតរះយកអីចេញពីកាយដល់ចាស់ជរាត្រុតត្រោមហ្នឹងញាតញោមស្ដាប់បានទេយល់ទេមិនចាយយល់មកស្ងាត់ម្លេះណាហ្នឹងហើយខ្ជិលឆ្លើយណាឆ្លើយឲ្យផឹងផឹងមកអៀនអីឆ្នាស់ហ្នឹងហើយហ្នឹងហ្នឹងហើយអញ្ចឹងញាតញោមក្នុងនាមយើងជាចិត្តណែដែលឃើញកាយជារាឃើញកាយក្រំគ្រាឃើញកាយយ៉ាប់ឃើញកាយដំដាប៉ុណ្ណឹងក្នុងនាមយើងជាចិត្តយើងធ្វើអីយើងជាចិត្តនឹងយើងតូចចិត្តខ្លួនឯងដែលចិត្តដល់ពេលត្រូវតែសន្សំទ្រព្យសម្បត្តិដើម្បីទៅរកផ្ទះថ្មីទៀតបានន័យថាត្រង់តែចេញពីផ្ទះដល់ចាស់នឹងហើយពេលដែលផ្ទះនឹងរុញចូលឡហើយក្នុងនាមខ្ញុំជាចិត្តនឹងវិញ្ញាណត្រូវតែទៅបដិសន្ធិក្នុងភពខាងមុខទៀតជាមួយនឹងបុណ្យកុសលរបស់ខ្ញុំស្ដាប់បានទេស្ដាប់បាននៅបានហើយណាតើអាហ្នឹងហើយញាតិញោមណាចឹងយើងក្នុងនាមហ្នឹងយើងជាពុទ្ធជនមែនអត់ញាតិញោមពុទ្ធជនញាតិញោមមកអំពីពុទ្ធពុបបត្តិជាអ្នកធាតអបច័យណាមកពីពុទ្ធពុបបត្តិជាអ្នកធាតនិងអបច័យដែលមានបាត់វឹកហៈថាពុទ្ធកិលេសាលជាណេតៃតិជាពុទ្ធជនោជនណែណាដែលញាំងកិលេសឲ្យក្រាស់ឡើងក្រាស់ឡើងជននោះឈ្មោះថាពុទ្ធជនយើងឥឡូវហ្នឹងយើងពងញ៉ាំងកិលេសឲ្យក្រាស់ឡើងញាតញោមដឹងអត់ដឹងអត់ញោមហ្នឹងហើយយើងនឹងញ៉ាំងកិលេសឲ្យក្រាស់ឡើងអ្វីទៅដែលជាកិលេសកិលេសប្រែមកតែជាគ្រឿងត្រាំក្នុងចិត្តយើងឲ្យសៅម៉ងណាញាតញោមណាចាអ្វីទៅដែលធ្វើចិត្តយើងឲ្យសៅម៉ងចិត្តយើងដែលប្រកបដោយលោភៈចិត្តយើងដែលប្រកបដោយតោសៈចិត្តយើងដែលប្រកបដោយមោហៈគឺជាចិត្តសៅម៉ងចាឥឡូវសៅម៉ងទៅដែលខឹងអត់ខឹងបាច់ឆ្លើយអាត្មាឆ្លើយជំនួសដែលខឹងអត់ខឹងដែលចង់បានអត់ចង់ដែលវង្វេងវណ្ណពេចស្មារតីយល់ថានេះរបស់ដែលធ្លាប់អាក្រក់បែបយល់ថាល្អរបស់ដែលធ្លាប់ល្អបែបជាយល់ថាអាក្រក់ធ្លាប់មែនអត់ញាតញោមមែនមែនមែនអត់មែនអត់អត់មែននេះគឺមែនឯហ្នឹងតើចឹងញាតញោមណាចឹងឲ្យយើងដែលកំពុងតែញ៉ាំងកិលេសឲ្យក្រាស់ឡើងក្រាស់ឡើងឲ្យឈ្មោះថាពុទ្ធជនឥឡូវអាត្មាបញ្ជាក់ពីពុទ្ធជនហ្នឹងណា
ព្រះសម្មាសម្ពុទ្ធបរមគ្រូព្រះអង្គសម្ដែងបឋជននេះចែកជា4ពួកណាញាតិញោមហើយចាំស្ដាប់ឲ្យបានអ្វីទៅដែលជាបឋជនញ៉ាំងកិលេសឲ្យក្រាស់ឡើងណាញាតិញោមបឋជនមាន4ពួកទី1គឺតិហេតុកៈបឋជនឬក៏អានតាមសំនៀងភាសាបាលីតិហេតុកៈបឋជនៈណាញាតិញោមជនដែលប្រកបដោយមហាកុសលមានដូចជាមនុស្សមានដូចជាទេព្តាមានដូចជាព្រំជាដើមអាហ្នឹងហៅថាតិហេតុកៈពុទ្ធជនទី2ធ្វិហេតុកៈពុទ្ធជនពុទ្ធជនថ្នាក់កណ្ដាលណាញាតិញោមបើថ្នាក់កណ្ដាលដូចជាមនុស្សដែលមិនសូវសម្បូរភោគៈសម្បត្តិមនុស្សដែលមិនសូវសម្បូរបញ្ញាសម្បត្តិមិនសូវសម្បូររូបៈសម្បត្តិពួកទី3ទីម៉ានមិញទី2ចឹងអាសួរអត់ឆ្លើយទៀតទី2ហ៎ចូលទី3ហ៎ទី3ហ៎3ហ៎ចឹងហ៎ហ្នឹងហើយចឹងទី3ណាញាតិញោមទី3ទី3ព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាអហេតុកៈពុទ្ធជនអហេតុកៈពុទ្ធជនជនដែលថោកទាបញាតិញោមជនដែលមានកុសលមកទាបបានដល់មនុស្សកើតមកខ្លះទីពឹងអត់ទាន់អធិប្បាយទេណាចាំសួរសិនណាញាតិញោមហើយត្រៀមចាំឆ្លើយទៅតិចលឺឲ្យសួរអញ្ចឹងចង់ទៅដីអស់ទៅលែងស្ដាប់ធោះបងមិនទាន់ហូបម៉ាត់ផងទីម៉ានមិញទី3ដល់ទី2ទៀតទី3ឥឡូវចូលទី4ណាញាតិញោមទី4អបាយិកាហេតុពុទ្ធជនណាញាតិញោមគឺពុទ្ធជននៅក្នុងអបាយអីទៅដែលកន្លែងអបាយគឺនរកប្រេតទេរឆានអសុរកាយអញ្ចឹងអាត្មាបញ្ជាក់ក្នុងនាមញាតិញោមសាធុសប្បុរសទាំងអស់កើតមកក្នុងពេលហ្នឹងឯងគេហៅថាពុទ្ធជនអាត្មាក៏ពុទ្ធជនព្រះអង្គដែលគង់នៅក្បែរអាត្មាក៏ពុទ្ធជនព្រះករុណាប្រគុណម្ចាស់គ្រប់ព្រះអង្គគង់នៅក្នុងបរិជ្ជាណាចក្រកម្ពុជាក៏ពុទ្ធជនញាតិញោមសាធុសប្បុរសប្រុសស្រីទាំងអស់ក៏ជាពុទ្ធជនអញ្ចឹងក្នុងនាមជាពុទ្ធជន4ពួកតើញោមឆ្លាញ់ពុទ្ធជនមួយណាឥឡូវបញ្ជាក់ទី1តិហេតុកៈពុទ្ធជនពុទ្ធជនដែលប្រកបដោយមហាកុសលដែលសម្បូរដោយរូបៈសម្បត្តិបញ្ញាសម្បត្តិភោគៈសម្បត្តិអ្វីទៅជារូបសម្បត្តិញាតិញោមរូបសម្បត្តិរូបស្អាតណាញាតិញោមណាចង់អត់ចង់បានស្អាតអត់កណ្ដៅកំមចង់កណ្ដៅក្រមមចង់ស្អាតណាស់ខ្ញុំដូចកូនអើយណាញាតិញោមណាតាតាកណ្ដៅកលោះក៏ចង់ស្អាតណាតាណាមែនណាតាកណ្ដៅកលោះក៏ចង់ស្អាតក្នុងនាមហ្នឹងគេហៅថាកាលណាមនុស្សកើតមកសម្បូរដោយរូបៈសម្បត្តិរូបស្អាតសម្បូរដោយភោគៈសម្បត្តិមានភោគៈសម្បត្តិច្រើនស្ដុកស្ដំឥឡូវសម័យឥឡូវមានអ្នកភោគៈសម្បត្តិច្រើនស្ដុកស្ដំអត់ញាតិញោមមានអត់មានអត់មានអត់មានខ្សាប់ហ៎ដល់ថាមានមានខ្ញុំថាផាំងដូចជាចៅហ៎ជាចៅសិតអានេះអានោះតែញាតិញោមណាចឹងអត់ដែលជាចៅអត់ដែលជាក៏មិនប្រាប់ប្រាប់ធ្វើអីដាច់លោកថាណាញាតិញោមណាជាចៅលឺលឺសួរឆ្លើយតិចតិចណាញាតិញោមណាហ្នឹងហើយឥឡូវញាតិញោមណា
បើយើងកើតមកមានរូបសម្បត្តិល្អភោគៈសម្បត្តិល្អបញ្ញាសម្បត្តិល្អគេហៅញោមថាជាតិហេតុកៈបុត្រជនក្នុងនាមបុត្រជនប្រកបដោយមហាកុសលកុសលដ៏ច្រើនក្នុងមហាកុសលអត់និយាយមហាកុសល8ដួងណាញាតិញោមនិយាយអំពីមហាគឺធំកុសលគឺសេចក្តីល្អដ៏ច្រើនណាញាតិញោមមានមនុស្សមានកើតមកជាមនុស្សកើតមកជាទេវតាកើតមកជាព្រហ្មក្នុងនាមកើតមកជាមនុស្សយើងមើលមនុស្សខ្លះណាបានកសាងកុសលពីអតីតមានកើតមកមានរូបស្អាតយើងមើលកើតមកឃើញមនុស្សរូបស្អាតទេញោមហើយខ្លះកើតមកខ្មៅកងាត់អញ្ចឹងទៅអញ្ចឹងហ៎ញោមខ្លះកើតមកស្អាតឃើញហ៎ខ្លះសម្បូរដោយរូបបកសម្បត្តិខ្លះកើតមកមានណាទ្រព្យសម្បត្តិមានណាញាតិញោមសម័យយើងឥឡូវហ្នឹងខ្លះមានដល់កដោយសារអីគេមានមហាកុសលក្នុងនាមគេជាតិហេតុកៈពុទ្ធជនមានទាំងពីភោគៈសម្បត្តិបញ្ញាសម្បត្តិក៏មានទ្រព្យសម្បត្តិច្រើនញាតិញោមដែលឃើញអ្នកមានទ្រព្យសម្បត្តិដ៏ច្រើនហ្នឹងគេចេះធ្វើបុណ្យទេដែលឃើញទេដែលឃើញអត់ដែលចាស់ញាតិញោមដែលឃើញអ្នកមានខ្លះមានទ្រព្យសម្បត្តិហើយអត់ចេះធ្វើបុណ្យទេមានពីរហ្នឹងវាមានដូចគ្នាញាតិញោមប៉ុន្តែបើសិនជាឈ្មោះតាតិហេតុកៈពុទ្ធជនគឺពុទ្ធជននោះមានទ្រព្យសម្បត្តិផងមានរូបស្អាតផងមានបញ្ញាផងចេះធ្វើបុណ្យទៀតអាហ្នឹងគេហៅថាតិហេតុកៈពុទ្ធជនណាញាតិញោមស្ដាប់តាន់ណាតើអញ្ចឹងក្នុងនាមហ្នឹងគឺពុទ្ធជនទី1ពួកទី1ពួកទី2ទ្វិហេតុកៈពុទ្ធជនពុទ្ធជនដែលមានកុសលធ្នាក់កណ្ដាលកើតមកបានជាមនុស្សអង្គេប៉ុន្តែអត់សូវមានទ្រព្យសម្បត្តិទេរូបសម្បត្តិក៏អាក្រក់ភោគៈសម្បត្តិក៏ខ្សោយលុយកាក់ហ្នឹងណាញាតិញោមខ្សោយរកបាន1000មកចាយ15000នោះដល់បញ្ញាសម្បត្តិក៏ល្ងឹតល្ងងមិនសូវចេះមិនសូវឆ្លាតគេទេអាហ្នឹងគេហៅថាទ្វិហេតុកៈពុទ្ធជនគឺពុទ្ធជនថ្នាក់កណ្ដាលឥឡូវយើងសម័យបច្ចុប្បន្នបើនិយាយរឿងមិនសូវមានរូបសម្បត្តិក៏ច្រើនញាតិញោមណាណាស់ញាតិញោមណាណាស់យាយណាចាំងអត់យាយពេលខ្លះកើតមកមិនសូវមានរូបស្អាតអីគេកើតមកអត់សូវមានទ្រព្យសម្បត្តិទេយើងឃើញខ្លះកើតមកអត់សូវមានទ្រព្យសម្បត្តិគេទេប្រឹងរយ៉ាងណាក៏មិនបានប្រឹងយករយ៉ាងម៉េចក៏មិនបានរកបានមកហើយកាន់តែរៀងមានបន្តិចកូនឈឺទៅអស់ទៀតទៅរៀងមានបន្តិចប្តីឈឺអស់ទៀតទៅមានបន្តិចប្រពន្ធឈឺអស់ទៀតទៅមានបន្តិចទៅត្រូវគោត្រូវជ្រូកឯណាឈឺទៀតអស់ទៀតទៅអាខ្លះទៀតកើតមកមិនសូវមានបញ្ញាយើងមើលខ្លះទៅរៀនសាលាណាខ្លះគេដាក់ទៅចេះដាក់ទៅចេះញាតិញោមហើយខ្លះដាក់មិនក៏មិនចេះដែរញាតិញោមអង្គុយស្ដាប់ធម៌ដល់អញ្ចឹងដែរមានញាតិញោមខ្លះដឹងតែឆ្លាតតែពេលអាត្មាសំដែងធម៌អញ្ចឹងញាតិញោមខ្លះដឹងតែលោកពងនិយាយពីអីហើយញាតិញោមខ្លះសាកសួរមើលអាត្មាពងនិយាយពីអីបំអត់ដឹងឡើយជឿហើយញាតិញោមមកជឿថាមានអត់មានឥឡូវហ្នឹងមានដូចគ្នាហ្នឹងប៉ិនដឹងញាតិញោមមួយណាមែនញោមណាអញ្ចឹងមានដូចគ្នាញាតិញោមប៉ុន្តែមិនដឹងថាញោមមួយណាតែត្រូវតែមានដោយសារអីដោយសារក្នុងនាមយើងជាពុទ្ធជនថ្នាក់ហ្នឹងបំពេញកុសលវាតិចពេកពីអតីតកុសលពីអតីតឲ្យមកតិចពេកដោយសារអីបានបំពេញកុសលកាលនោះវាតិចពេកកុសលតិចពេកកាលណាតិចធ្វើអីក៏អត់បានច្រើនដែរទី2ណាញាតិញោមទ្វិហេតុកៈពុទ្ធជនទី3អហេតុកៈពុទ្ធជនកើតមកទៀតញាតិញោមក្នុងកុសលថ្នាក់ទៀតកើតមកដៃកងឯងអាហ្នឹងហាអត់កុសលណាញាតិញោមកុសលវាទៀតពេកវាតិចពេកឯបាបនោះវាច្រើនកើតមកដៃកងឯង
ញាតិញោមដែលឃើញអ្នកដៃកងឯងអត់ដែលឃើញកើតមកអ្នកកបត់ជើងអត់ឃើញមានណាញាតិញោមព្រះសំដែងអត់ខុសទេណាកើតមកមានដៃកងឯងមានភ្នែកអឺច្រលៀងអីច្រលាវណាញាតិញោមណាហ្នឹងហើយច្មោះកបិតដែលថ្វាយអញ្ចឹងកតឹបតឹបអញ្ចឹងភ្នែកលឹបលឹបអីអញ្ចឹងទៅណាញាតិញោមមិនចាបាទដល់ទៅរូបកាយពេលខ្លះស្អាតនិយាយអត់ចេញដែលឃើញអត់តោនអាត្មាហ្នឹងក៏បូនស្អាតដែរញាតិញោមមិនមែនមុខដូចអាត្មាទេស្អាតណាស់បូនអាត្មាបន្តក៏ហ្នឹងហើយអញ្ចឹងមានដូចគ្នាដែរតែវាអត់ពេញលក្ខណៈគេហៅថាកុសលវាតិចពេកឯអកុសលវាច្រើនលើសលប់ណាស់ញាតិញោមហើយយើងមើលញាតិញោមគ្រប់គ្នាពេលខ្លះទៅយើងផ្ទះនៅក្បែរគ្នាភូមិដូចគ្នាអញ្ចឹងនៅជាមួយគ្នាអញ្ចឹងរស់ស៊ីដូចតែគ្នាអញ្ចឹងចាស់ហេតុអីអាគីហ្នឹងវាមានឯងវាអត់ពេលខ្លះទៅដៃជើងវាមិនគ្រប់គ្រាន់ពេលខ្លះទៅខ្លាំងដៃទៅជើងខ្សោយទៅពេលខ្លះខ្លាំងជើងដៃខ្សោយទៅវាចុកដៃវាចុកដើជើងអីចឹងទៅពេលខ្លះខ្លួនប្រានខ្លាំងក្រពះខ្សោយទៅណាញាតិញោមណាដែលឃើញអ្នកខ្លាំងខ្លួនប្រានក្រពះឈឺហ៎ហ្នឹងហើយពេលខ្លះរូបរាងស្អាតបាត់មាំទាំទៅអាលួយអស់ពោះវៀនអីចឹងទៅដូរពោះវៀនដូរប្រមាត់ដូរឆ្លើមអីចឹងទៅអាហ្នឹងហើយគេហៅថាពុទ្ធជនដែរតែពុទ្ធជនថ្នាក់ទាបចំណែកទី4អបាយិកាហេតុបុថុជនបុថុជនក្នុងថ្នាក់ដែលក្នុងអបាយភូមិអបាយភូមិមានប្រមាណយងមានប្រមាណមានប្រមាណអត់ដឹងទេអត់ដឹងទេណាស់ញាតិញោមណាមានអបាយភូមិមាន4នរោអអីមួយទៀតនរោអីមួយទៀតមើលប្រហើបប្រែតអីទៅទៀតដូចអសូរកាយហើយមានទេវឆានអត់មានដល់ចឹងបានដឹងចេះហ៎តែគេសួរមិញដឹងឯអាហ្នឹងគេហៅថាអបាយភូមិណាញាតិញោមអបាយភូមិភូមិដែលកន្លែងរងទុក្ខវេទនាបើយើងនិយាយតាមភាសាសាមញ្ញអបាយភូមិភូមិអត់បាយហ្នឹងហើយភូមិអត់បាយឯងភូមិហ្នឹងគ្មានបាយឯងញាតិញោមតើប្រែតអត់មានបាយហូបទេអាហ្នឹងបើយើងនិយាយស្រួលឆាប់យល់ណាយើងមិនបាច់ចាំប្រែតដល់កន្លែងនៅរោងទុកកន្លែងនៅវេទនាទេយើងប្រែតដល់កន្លែងភូមិអត់បាយចឹងចាស់ឲ្យញាតិញោមស្ដាប់តើទៅកើតប្រែតអត់មានបាយឲ្យហូបទេទៅកើតនរកក៏អត់មានដែរណាញាតិញោមបបាក់វេទនាពុទ្ធជនដែរញាតិញោមណាចឹងក្នុងចំណោមពុទ្ធជនទាំងឡាយ4នេះញាតិញោមស្រឡាញ់ពុទ្ធជនទីប្រមាណទីប្រមាណទីប្រមាណទី1ខ្ញុំចឹងបានចង់បានតែ2នាក់ហ្នឹងឯងក្រៅពីហ្នឹងសិតចង់បានទី4ទាំងអស់ហ៎តែញាតិញោមទីប្រមាណញាតិញោមឥឡូវរាប់ម្ដងទៀតទី1តិហេតុកៈពុទ្ធជនពុទ្ធជនដែលប្រកបដោយមហាកុសលសម្បូរដោយរូបសម្បត្តិភោគៈសម្បត្តិបញ្ញាសម្បត្តិទី1ណាទី2ទ្វិហេតុកៈពុទ្ធជនពុទ្ធជនដែលមានកុសលថ្នាក់កណ្ដាលកើតមកមិនសូវមានរូបសម្បត្តិមិនសូវមានភោគៈសម្បត្តិមិនសូវមានបញ្ញាសម្បត្តិលឿនពេកទេហើយចឹងឲ្យយឺតបន្តិចចឹងទី3ទី3យឺតបន្តិចណាញាតិញោមណាញោមសើចស្អាតណាអត់ខ្មិញអាលីងដល់ថ្ងៃទី3អហេតុកៈពុទ្ធជនពុទ្ធជនគណៈថ្នាក់ទៀតញាតិញោមកើតមកទៅដៃកងឯងជើងកងត់អីចឹងទៅនិយាយមិនកើតភ្នែកស្រដៀងអីចឹងទៅច្រមុះក្រពិតអីចឹងទៅណាញាតិញោមណាមិនសូវស្អាតអង្គេអាហ្នឹងក្នុងនាមពុទ្ធជនទី3គឺអហេតុកៈពុទ្ធជនទី4អបាយិកាហេតុកៈពុទ្ធជនគឺពុទ្ធជនដែលរងទុក្ខវេទនាក្នុងអបាយភូមិអញ្ចឹង4ហ្នឹងញោមឆ្លាញ់មួយណា
ទី1ទី1មែនអងមែនចង់បានទី1ណាញាតិញោមណាឥឡូវញាតិញោមណាចង់បានទី1ខ្លះលើកដៃមកទាំងអស់ណាចង់ឯងភាពទាំងអស់គ្នាណាអឺអត់ចង់បានទី4ទេអត់ចង់បានទី3ទេកើតមកទៅដៃកងែងដៃវាចអីចឹងបើច្មោះយើងធ្លាប់នៅក្បែរមាត់ទៅដោះក្បែរទៅជីអីទៅណាអត់ចង់បានទេទី2ក៏អត់ចង់បានដែរអត់សូវមានរូបសម្បត្តិសូវមានភោគសម្បត្តិសូវមានបញ្ញាសម្បត្តិចឹងចង់បានទី1ឥឡូវនេះក្នុងនាមយើងពុទ្ធជនដូចគ្នាញោមរើសយកពុទ្ធជនក្នុងថ្នាក់ទី1គឺប្រកបដោយមហាកុសលសម្បូរដោយបុណ្យពីអតីតៈនិងមាននៅភោគៈសម្បត្តិបញ្ញាសម្បត្តិអីទៀតរូបៈសម្បត្តិឥឡូវនេះដើរតួធ្វើយ៉ាងម៉េចឲ្យចង់បានទីហ្នឹងព្រះសម្មាសម្ពុទ្ធបរមគ្រូញាតិញោមណាព្រះអង្គទ្រង់ត្រាស់សម្ដែងថាបើចង់រូបល្អសុំឲ្យមានសិលផងណាញាតិញោមចង់ឲ្យមានភោគៈសម្បត្តិច្រើនសុំឲ្យមានទានផងចង់ឲ្យមាននៅបញ្ញាសម្បត្តិដ៏ច្រើនសុំឲ្យមាននៅធម្មទានផងនិងការចម្រើននៅមេត្តាភាវនាផងសប្តាហ៍មាននៅសប្តាហ៍មានទៀននៅមានហើយពីដើមនៅផ្ទះដីគុណអញ្ចឹងអត់អត់ទេសប្តាហ៍មានសិលនៅមាននៅសិលមានប៉ុន្មានញោមសិល8ហ៎សិល8អញ្ចឹងមានសិលហើយភាវនាញោមមាននៅនៅឯភាវនាហ្នឹងញោមឥឡូវហ្នឹងកំពុងធ្វើភាវនាញោមមិនដឹងខ្លួនឯងអត់ញោមធ្វើចិត្តឲ្យស្ងប់ធ្វើកាយឲ្យស្ងប់ធ្វើវាចាឲ្យស្ងប់ពេលញោមស្ដាប់ធម៌ហ្នឹងណាពេលញោមតាំងចិត្តរីករាយក្នុងបុណ្យហ្នឹងគេហៅថាញោមកំពុងតែធ្វើភាវនាចម្រើនឡើងនៅកុសលណាញាតិញោមស្ដាប់បានទេភាវនាហ្នឹងអញ្ចឹងទេចង់បានរូបសម្បត្តិចង់បានភោគៈសម្បត្តិចង់បានបញ្ញាសម្បត្តិចង់បានអីទៀតតើញាតិញោមមានសិលសិលហ្នឹងទៅដូរយកអីដូរយករូបហ្នឹងណាញាតិញោមសំសិលហ្នឹងឲ្យរូបវាស្អាតហើយញោមបើសិនញោមអត់សំសិលយើងក្តាប់មាត់ដាក់គេឃើញមុខអាក្រក់ហើយញាតិញោមចឹងអត់ញោមសម្លាក់គេជេរកូនចៅឃើញមុខយើងអាក្រក់ហើយនឹងអត់សិលហើយហើយដាំពុះຕົករូបអាក្រក់ហើយចាំមើលតែញាតិញោមថាឯងធ្លាប់តែក្តាប់មាត់សម្លាក់ចៅរាល់ថ្ងៃមិនទៅចឹងនឹងហើយដាំពុះຕົកហើយជាតិក្រោយអត់ស្អាតទេញាតិញោមដែលឃើញកូនចៅខ្លះហ៎ពេលម៉ែឪស្ដីគេទ្រាំជើងផងគេក្តាប់មាត់ផងគេកទឹះដាក់ម៉ែផងណាអាហ្នឹងហើយដាំពូជមករូបអាក្រក់ហើយញាតិញោមណាມັນសម្បូរដោយភោគៈសម្បត្តិມັນសម្បូរដោយបញ្ញាសម្បត្តិມັນសម្បូរដោយអីទៀតរូបៈសម្បត្តិអញ្ចឹងដល់ចង់បានទៅប្រឹងដូរគេណាញាតិញោមយើងហ្នឹងប្រឹងធ្វើទៀនដូរយកត្រង់ហ្នឹងប្រឹងធ្វើសិលដូរយកត្រង់ហ្នឹងប្រឹងធ្វើភាវនាដូរយកទាំងអស់ហ្នឹងចង់ឲ្យកើតជាបុត្រជនដែរតែបុត្រជនថ្នាក់ទី1គឺតិហេតកៈបុត្រជនកាលណាយើងក្នុងនាមបុត្រជនក្នុងថ្នាក់ទី1នេះគឺបុត្រជនដែរมันលំបាកព្រោះអីយើងសត្វថ្ងៃគឺជាបុត្រជនយើងសត្វថ្ងៃដូចគេចង់អីដូចគេចង់សេះចាញាតិញោមនៅស្រុកហ្នឹងមានសេះដឹងហើយគេចង់សេះជាប់នៅកន្លែងអញ្ចឹងសេះវាដើរបានតែជុំវិញដើមហ្នឹងដូចចង់ដើរស្វាយបានតែជុំវិញដើរស្វាយហ្នឹងអញ្ចឹងអត់ញោមវាទៅណាអត់បានទេដោយសារជាប់ខ្សែនៅដើមស្វាយហ្នឹងជាប់ខ្សែនៅដើមស្នោជាប់ខ្សែនៅដើមឈើហ្នឹងយើងពុទ្ធជនហ្នឹងកំពុងតែជាប់ខ្សែហ្នឹងដែរវិលទៅវិលមកវាអត់ផុតអបកលគឺវត្តដាក់ហ្នឹងទេយល់អត់ញាតិញោមដាក់បានទេមិនទាន់មួយម៉ោងទេមុខជូរម៉ែ
ចាំមួយម៉ោងចាំជូណាញាតិញោមយើងរាល់ថ្ងៃហ្នឹងវិលក្នុងវត្តដាក់ហ្នឹងហើយញាតិញោមវិលដោយគេចងជាប់អញ្ចឹងរាល់ថ្ងៃហ្នឹងចងសិតតែខ្សែជាប់ទាំងអស់ដឹងខ្សែអីហ៎ក្នុងខ្លួនយើងចងខ្សែ3ចងកកមួយខ្សែចងនៅដើមទ្រូងដៃហ្នឹងមួយខ្សែចងនៅជើងយើងមួយខ្សែដឹងចងនៅញោមចងកកខ្សែអីចងកកគឺកូនហ្នឹងឯងបុត្រតង្គីវេណាបុត្រគឺជាចំណងកកដឹងអត់ហើយដៃហ្នឹងចងចំណងអីបៃខុនបៃខុនចងដៃគេចងអីអាហ្នឹងហើយញាតិញោមចងអីប្រពន្ធនិងប្តីគឺជាចំណងដៃចឹងអត់ញោមទ្រព្យសម្បត្តិចងចំណងជើងឯងចឹងយើងសាប់ថ្ងៃជាប់ចំណងហ្នឹងណាជាប់ចំណងហ្នឹងឯងដែលធ្វើឲ្យយើងវិលទៅវិលមកអត់រួចត្រឹមគល់ស្វាយដោយសេះដែលចង់ជាប់នៅគល់ស្វាយហ្នឹងកើតឲ្យស្លាប់ស្លាប់ឲ្យកើតក្នុងនាមយើងជាពុទ្ធជនព្រះអរិយបុគ្គលទាំងឡាយថ្នាក់4ពួកមានសោតាមានសកតិមានអនាគាមានអរហត្តក្តីនោះគឺមិនបានមកវិលជាមួយយើងទេណាញាតិញោមអញ្ចឹងយើងពុទ្ធជន4ហ្នឹងយើងក្នុងនាមយើងពុទ្ធជនដូចគ្នាយើងចង់បានពុទ្ធជនថ្នាក់ទី1បើចង់បានពុទ្ធជនថ្នាក់ទី1តើញោមខំដែរណាញោមតើកំហងបានប្រាក់ខែយើងធ្វើការឲ្យគេប្របាក់អត់ញោមតើញោមប្របាក់អត់ប្របាក់អត់ប្របាក់បានគេបើកប្រាក់ខែឲ្យបងប្អូនដែលធ្វើការបងប្អូនប្រុសបងប្អូនស្រីគ្រប់គ្នាដែលធ្វើការតាមរោងចក្រតាមសហគ្រាសតាមបុគ្គលិកតាមក្រុមហ៊ុនសពគ្រប់បើយើងមិនធ្វើការឲ្យគេទាំងលំបាកទេទាំងខំប្រឹងទេក៏គេមិនឲ្យប្រាក់ខែដូចយើងស្រួលស្រួលដែរណាញោមណាអ្នករោងចក្របងប្អូនកម្មករកម្មការិនីបើយើងអត់ទៅប្រឹងធ្វើការឲ្យគេក៏គេមិនបើកប្រាក់ខែឲ្យយើងស្រួលស្រួលដែរតើយើងប្រឹងធ្វើការឲ្យគេបានបានប្រាក់ខែមកញោមដាំបាយនេះបើញោមមិនប្រឹងធ្វើស្រែញោមមិនខំប្រឹងធ្វើនេះធ្វើនោះដើម្បីដូរយកអង្ករនឹងមកហូបទេក៏មិនបានបាយនឹងមិនបានអង្ករនឹងមកហូបដោយស្រួលដែរយ៉ាងណាមិញធ្វើបន់កុសលតើលែប្រឹងចុកជើងអញ្ចឹងហ៎ញោមហ៎តើលែប្រឹងបត់ជើងចុកអញ្ចឹងណាតើប្រឹងសាពះអញ្ចឹងណាតើប្រឹងសុំសាល់អញ្ចឹងណាតើប្រឹងធ្វើទៀនតើប្រឹងស្ដាប់ធម៌អញ្ចឹងតើប្រឹងធ្វើចិត្តមេត្តាអញ្ចឹងតើប្រឹងធ្វើចិត្តជាកុសលអញ្ចឹងបានដូរយកនៅសេចក្តីល្អនោះបានយល់ទេញោមយល់នៅស្ដាប់បានទេបានណាញាតិញោមណាអញ្ចឹងយើងធ្វើជាពុទ្ធជនផ្នែកទី1ណាញាតិញោមធម៌ទេសនាហ្នឹងទេពុទ្ធជនហ្នឹងហើយណាញាតិញោមណាឲ្យញាតិញោមដឹងថាយើងពុទ្ធជនដែរជនដែលញ៉ាំងនៅកិលេសឲ្យក្រាស់ឡើងក្រាស់ឡើងហៅថាពុទ្ធជនអញ្ចឹងពុទ្ធជនហ្នឹងកំពុងញ៉ាំងកិលេសឲ្យក្រាស់ឡើងដើម្បីឲ្យខ្លួនឯងចង់ជាប់នៅបង្គោលគឺវដ្តសង្សារយល់ទេញាតិញោមយល់ទេចង់ជាប់បង្គោលគឺវដ្តសង្សារវដ្តសង្សារចង់យើងជាប់ហើយតែយើងនេះក្នុងនាមយើងជាប់ដូចគ្នាមិនអាចទាន់រលាស់បានក្នុងមួយជាតិទេជាតិបន្តបន្តទៀតធ្វើជាអតិហេតុកពុទ្ធជនដើម្បីឲ្យកុសលនោះមានហើយញ៉ាំងកុសលនោះជួបព្រះអរិយបុគ្គលទាំងឡាយបានស្ដាប់ធម៌ព្រះអង្គហើយនឹងញ៉ាំងខ្លួនឯងឲ្យផុតអំពីតិហេតុកពុទ្ធជនឈ្មោះទៅកាន់អរិយបុគ្គលបុគ្គលដ៏ប្រសើរបានស្ដាប់ធម៌ព្រះអង្គនឹងបានសម្រេចធម៌នាទីចុងបញ្ចប់នៃជាតិអនមោទនីនឹងហើយចឹងពធទេសនាគ្រប់ពេលវេលាហើយណាចាប់ធរហើយសន្មតចាប់ប៉ុណ្ណឹងចាប់គ
ឺបច្ចៈក្នុងនាមជាពុទ្ធជនដូចគ្នាណាញាតិញោមណាយើងចាប់ផ្ដើមពីពេលនេះទៅចិត្តដល់ចូលឆ្នាំនិងមកដល់ពេលថ្មីថ្មីនេះយើងធ្វើចិត្តឲ្យស្អាតត្រៀមយកនៅកុសលយើងឥឡូវខែប្រគុណណាញាតិញោមណាខែប្រគុណហើយថ្ងៃ13កើតហើយអញ្ចឹងថ្ងៃ14កើត15កើតឬយើងរំលងត្រឹមតែប្រមាណនេះទៀតទេគឺនឹងដល់ពេលចូលឆ្នាំអញ្ចឹងធ្វើចិត្តឲ្យស្អាតដើម្បីតាំងខ្លួនឯងតែខ្ញុំជាតិហេតុកៈពុទ្ធជនគឺពុទ្ធជនប្រកបដោយកុសលណាញាតិញោមណាហើយសូមបញ្ចប់ពធប៉ុណ្ណឹងចុះហើយសូមបានបន់បានកុសលដល់សាធុសប្បុរសប្រុសស្រីទាំងអស់បានស្ដាប់ឮសំឡេងពធនាវេលាកាសនេះទាំងបកណាគ្រប់ព្រះអង្គទាំងពុទ្ធបរិស័ទប្រុសស្រីក្មេងចាស់ទាំងអស់ដែលបានស្ដាប់ឮសំឡេងពធក្រែងលោការសម្ដែងរបស់ខ្ញុំកាលណាមានការជ្រុលជ្រួសលើសលួសខ្វះខាតដោយពាក្យសម្ដីពុំសមរម្យក្តីណាការលើកឡើងយកនៅអត្តន័យសេចក្តីឬក៏ការបរិយាយនៃព្រះធម៌ពុំសមប្រតិយរបស់កាលណាគ្រប់ព្រះអង្គពុំសមចិត្តរបស់ញាតិញោមពុទ្ធបរិស័ទគ្រប់មជ្ឈដ្ឋានសូមព្រះមេត្តានិងមេត្តាជាស្រ័យអភ័យទោសដល់ខ្ញុំកាលណាអាត្មភាពជាអ្នកសម្ដែងដោយសេចក្តីអនុគ្រោះផងនិងសូមប្រគេនបុណ្យកុសលចំពោះបកណាគុណចាស់គ្រប់ព្រះអង្គជូនបុណ្យកុសលញាតិញោមទាំងអស់គ្នាសូមបានបុណ្យកុសលសូមបាននៅសេចក្តីសុខសេចក្តីចម្រើនបាននៅសមាទិដ្ឋិនិងបាននៅសេចក្តីល្អរហូតតាំងពីពេលនេះនិងអនាគតជាតិបានអស់ទៅនៅអសវៈធរដល់នៅព្រះនិព្វានគ្រប់គ្រប់ព្រះអង្គគ្រប់គ្រប់គ្នាសូមអនុមោទនីសូមអនុមោទនីបុណ្យសូមអនុមោទនីមគ្គផលអនុមោទនីកូនអើយកាលម្ដាយនៅពីក្មេងនឹងឪពុកឯងសែនវេទនីខំប្រឹងចិញ្ចឹមកូនពំងាឥឡូវខ្លាយជាមនុស្សឥតន័យចិត្តចង់រៀនសូត្រនៅធរអារក្សាសិល5សិល8ជាប់ចិត្តនឹងកូនស្ងួនពិសីរៀនធរវិន័យក៏មិនចាំកម្មក្រាស់ខ្លាំងណាស់ដោយតណ្ហាមេត្តាបិតាប្រាថ្នាខ្លាំងចង់បានភោគទ្រព្យដោយកម្លាំងទុកក្រាន់ចែកគេកូនប្រុសស្រីឲ្យកូនរៀនសូត្របានចេះដឹងឲ្យបានទីពឹងក្នុងលោកីរៀបគូភរិយានិងស្វាមីតាមច្បាប់ប្រពៃណីពីបុរាណនឹកសង្ឃឹមថាខ្លួនចាស់ទៅរំពឹងដល់ទៅកូនកល្យានថាមុខជាជួយខ្លួនវិញបានក៏សម្រាកប្រាណភ្លេចអាត្មាលុះដល់ខ្លួនចាស់កំឡុងថយទៅបានតក់ស្លុតនឹងសង្ខារក៏ចាប់តាំងរៀនសូត្រធរអាឯរូបកាយយ៉ាដេកដួលហើយរំពឹងទៅលើកូនប្រុសស្រីបានប្តីប្រពន្ធធ្វើកន្តើយគេខំរកស៊ីធ្វើប្រងើយព្រះអើយនេះហើយគូអនិច្ចាកូនអើយនេះហើយកម្មឪពុកម្តាយស្មានថារូបកាយមានខ្លឹមសារគ្មានធរអនិច្ចំនិងទុក្ខាឥឡូវនេះណាចាស់ជរាជាធិចុកចាប់សពរាងកាយធ្វើឲ្យរូបម្តាយຕົកក្រំគ្រាពុំដឹងបានធរណាមកភាវនាកាលខ្លួននៅជាធ្វេសប្រហែសរំពឹងអាចារ្យឲ្យពុទ្ធោត្រជាកហឹងស្ដាប់មិនច្បាស់ខ្លួនឯងមិនដែលយល់ធរព្រះຕົកជាលឺច្បាស់ថាមិនត្រូវ
មិនបានហាត់កាយវាចាចិត្តឲ្យបានសុចរិតទៅតាមផ្លូវអោវាទព្រះពុទ្ធព្រានប្រដៅឥឡូវធ្លាក់ខ្លួនចិត្តមរណា